ក្រោយប្រតិបត្តិការអស់រយៈពេល17ថ្ងៃទីបំផុតបានរកឃើញហើយអធំភិកចៈដែលបានបាត់នៅភ្នំជួរក្រវាញយោងតាមគេហទំព័រ Facebook របស់ឯកឧត្តមនាយឧត្តមសេនីយ៍ឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិបានឲ្យដឹងថាបន្ទាប់ពីបើកប្រតិបត្តិការរុករកអស់រយៈពេល17ថ្ងៃទីបំផុតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024ក្រុមប្រតិបត្តិការរុករកបានប្រទះឃើញឧធម្មភិកចៈដែលបានបាត់ដំណឹងនៅតំបន់ជួរភ្នំក្រវាញតាំងពីថ្ងៃទី12ខែកក្កដាហើយឧធម្មភិកចៈនេះត្រូវបានប្រទះឃើញនៅលើអាកាសនៅចំណុចភ្នំយ៉ាយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់បន្ទាប់ពីអាកាសធាតុអំណោយផលជាមួយគ្នានេះគូឲ្យសោកស្ដាយផងដែរក្រុមយោធាជួយសង្គ្រោះរកឃើញសាកសពអាកាសយានិកម្នាក់ដែលបានបាត់ខ្លួនជាមួយឧធម្មភិកចៈឈ្មោះខេងឆៃយុទ្ធខណៈម្នាក់ទៀតកំពុងស្វែងរកសាកសពអាកាសយានិកដែលបានស្លាប់ត្រូវបានរកឃើញនៅបរិវេណធ្លាក់ឧធម្មភិកចៈយោធា Z9នៅចំណុចលើខ្នងភ្នំយ៉ាយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់បន្ទាប់ពីបើកប្រតិបត្តិការរុករកអស់រយៈពេលចំនួន17ថ្ងៃបេសកកម្មប្រតិបត្តិការរុករកនេះបានប្រើប្រាស់គ្រប់មធ្យោបាយរួមមានកងកម្លាំងរុករកពីខាងលើតំបន់ព្រៃដោយប្រើប្រាស់ឧធម្មភិកចៈយន្តហោះដ្រូននិងកម្លាំងថ្មើរជើងចូលទៅកាន់តំបន់ព្រៃក្រាស់តាមជ្រោះជ្រលងភ្នំជាដើមសូមបញ្ជាក់ថាឧធម្មភិកចៈយោធា Z9 បានបាត់ដំណឹងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ខណៈពេលកំពុងហ្វឹកហ្វឺននៅតំបន់ជួរភ្នំក្រវាញខេត្តពោធិ៍សាត់អពុកម្ដាយឲ្យទៅរៀនបែរជាទៅកាប់គ្នាត្រូវនគរបាលខណ្ឌដង្កោចាប់ខ្លួនទាំងពីរនាក់ក្មេងប្រុសជំទង់ដែលជាសិស្ស2នាក់ត្រូវបានកម្លាំងនគរបាលខត់ខ្លួនក្រោយពីធ្វើសកម្មភាពប្រើកាំបិតតាំងតោកាប់ទៅលើក្មេងប្រុសជំទង់ម្នាក់ទៀតដែលជាសិស្សដូចគ្នាបណ្ដាឲ្យរងរបួសធ្ងន់ហើយគេចខ្លួនប៉ុន្តែរួចបានត្រឹមតែរយៈពេល8ថ្ងៃប៉ុណ្ណោះហេតុការណ៍នោះបានកើតឡើងវេលាម៉ោង 2:30 នាទីនៅថ្ងៃទី19ខែកក្កដាឆ្នាំ2024ហាងកាហ្វេយីហាវ B-Boy ផ្លូវបេដុងស្ថិតនៅភូមិសម្បូរសង្កាត់ដង្កោជនដៃដល់ម្នាក់មានឈ្មោះវាសនាសុខវិជាអាយុ17ឆ្នាំមានទីលំនៅផ្ទះលេខ199ផ្លូវលេខ5ភូមិសម្បូរសង្កាត់ដង្កោខណ្ឌដង្កោចំណែកម្នាក់ទៀតឈ្មោះសម្បូរហេរ៉ូអាយុ14ឆ្នាំមានទីលំនៅភូមិ7សង្កាត់ទឹកល្អក់1ខណ្ឌទួលគោករាជធានីភ្នំពេញអ្នកទាំងពីរអ្នកនេះត្រូវបាននគរបាលឃាត់ខ្លួនបានកាលវេលាម៉ោង 6:40 នាទីល្ងាចថ្ងៃទី27ខែកក្កដាឆ្នាំ2024នៅត្រង់ចំណុចហាងកាហ្វេយីហាវចរណៃស្ថិតនៅតាមផ្លូវលេខ1ភូមិសម្បូរសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញចំណែកក្មេងប្រុសរងគ្រោះឈ្មោះឡាវសវណ្ណសូរិយាអាយុ16ឆ្នាំមុខរបរជាសិស្សមានទីលំនៅភូមិរស័យ2សង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញរងរបួសធ្ងន់នគរបាលបាននិយាយថាបន្ទាប់ពីឃាត់ខ្លួនជនដៃដល់ក៏បានដកហូតបានម៉ូតូមួយគ្រឿងម៉ាក Suzuki Nex ពណ៌សលាយក្រហមពាក់ស្លាកលេខភ្នំពេញ1 JY8007 កាំបិតតាំងតោមួយដើមទូរស័ព្ទដៃម៉ាក iPhone X មួយគ្រឿងនិងទូរស័ព្ទដៃម៉ាក iPhone មួយគ្រឿងរួចហើយក៏បានកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញចាត់ការតាមច្បាប់រីកាពីនាងខ្ញុំស្វណ្ណី TV5 Online News